ជម្រាបសួរអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាដឹងទេថានេះគឺជាយុគសម័យបច្ចេកវិទ្យាជីវិតរបស់មនុស្សត្រូវបានផ្សារភ្ជាប់ជាមួយនឹងបច្ចេកវិទ្យាកាន់តែកាន់ឡើងជារៀងរាល់ថ្ងៃបច្ចេកវិទ្យាគឺធ្វើឲ្យមនុស្សស្គាល់ពីពិភពលោកកាន់តែទូលំទូលាយដើម្បីផ្សារភ្ជាប់ជីវិតរបស់លោកអ្នកទៅនឹងជីវិតដ៏សម្បូរបែបនោះអ៊ីនធឺណិតគឺជាផ្លូវមួយចម្បងដែលនាំពួកយើងទៅកាន់ពិភពសប្បាយរីករាយអ៊ីនធឺណិតបានធ្វើឲ្យជីវិតរបស់មនុស្សជុំវិញពិភពលោកទំនាក់ទំនងកាន់តែងាយស្រួលទទួលបានព័ត៌មានការអប់រំការកម្សាន្តនិងអ្វីផ្សេងៗជាច្រើនទៀតជាការពិតណាស់អ្នកទាំងអស់គ្នាក៏ចូលចិត្តលេងអ៊ីនធឺណិតដែរស្មាតហ្វូនដឹងនឹងយល់ច្បាស់ពីតម្រូវការរបស់អ្នកជាក់ស្ដែងអ្នកទាំងអស់គ្នាប្រហែលជាចំណាយថវិកាច្រើនក្នុងការប្រើប្រាស់អ៊ីនធឺណិតដោយផ្ទាល់ជាមួយនឹងស្មាតហ្វូនលោកអ្នកអាចសន្សំសំចៃជាមួយនឹងការប្រើប្រាស់អ៊ីនធឺណិតដែលមានអត្រាតម្លៃទាបបំផុតចំណាយត្រឹមតែ $3ប៉ុណ្ណោះក្នុងមួយខែនោះលោកអ្នកនឹងទទួលបានការប្រើប្រាស់អ៊ីនធឺណិតដោយសេរីជាមួយនឹងទិន្នន័យ 2GB ដំបូងគេបង្អស់នៅប្រទេសកម្ពុជាដែលគ្រាន់តែចុចកាយ133កាយលេខ4ត្រង់ជ្រុងហេតុតែអបអរជាមួយនឹងការអស់លុយច្រើនទៀតហើយដូច្នេះចាប់ពីពេលនេះតទៅលោកអ្នកអាចប្រើប្រាស់អ៊ីនធឺណិតដែលមានល្បឿនលឿនបំផុតនៅប្រទេសកម្ពុជាលើ Facebook Instagram Twitter YouTube LINE និង Game នៅអ្វីផ្សេងៗទៀតជាច្រើនតាមតម្រូវការរបស់អ្នកឬបើសិនជាលោកអ្នកចំណាយពេលវេលាលេងតែនៅលើសង្គម Facebook ទេនោះយើងមានកញ្ចប់សេវាកម្ម Facebook Unlimited សម្រាប់អ្នកចំណាយត្រឹមតែ2សេនប៉ុណ្ណោះក្នុងមួយថ្ងៃនិង50សេនក្នុងមួយខែលោកអ្នកអាចតាមដានព័ត៌មានពីមិត្តភ័ក្តិរបស់លោកអ្នកនៅលើ Facebookខោឆាតខមមិនសែនឹងមើលវីដេអូដោយសេរីមិនចាំបាច់អស់លុយមិនខានចាប់អារម្មណ៍ទេសូមចុចផ្កាយ133ផ្កាយ61ត្រង់ជ្រុងដើម្បីភ្ជាប់គម្រោងប្រចាំថ្ងៃឬផ្កាយ133ផ្កាយ81ត្រង់ជ្រុងសម្រាប់ភ្ជាប់គម្រោងប្រចាំខែបច្ចុប្បន្ននេះគឺមានអតិថិជនជាច្រើនដែលគាត់ពេញនិយមប្រើប្រាស់ tablet ឬក៏ modem USB ដែលឧបករណ៍ទាំងនោះមិនអនុញ្ញាតឲ្យគាត់ធ្វើការខលចេញក្រៅពីការប្រើប្រាស់អ៊ីនធឺណិតក៏ដូចជាលេងកម្មវិធីផ្សេងផ្សេងទេដូច្នេះយើងសូមណែនាំអ្នកមកនៅស៊ីមការថ្មីគឺស៊ីម iPad ស៊ីម iPad គឺជាស៊ីមដែលមានអត្ថប្រយោជន៍ច្រើនដែលលោកអ្នកមិនគួរឲ្យជឿគ្រាន់តែបញ្ចូលទឹកប្រាក់$1នោះលោកអ្នកនឹងទទួលបានទិន្នន័យ 1.5 GB ដែលស្វ័យប្រវត្តិហើយលោកអ្នកក៏អាចបញ្ចូលទឹកប្រាក់តាមតម្រូវការពី$1រហូតដល់$50តាមរយៈ website topup.medphone.com.kh បានផងដែរទាំងអស់នេះគឺសុទ្ធសឹងតែជាអត្ថប្រយោជន៍នៃការសន្សំសំចៃច្រើនពី Medphone Internetសូមចូលរួមជាមួយនឹងគ្រួសារ Medphone ឥឡូវនេះហើយរីករាយជាមួយនឹងការប្រើប្រាស់អ៊ីនធឺណិត 4G LTE ដែលមានល្បឿនលឿនបំផុតនិងគួរជាទីទុកចិត្តនៅប្រទេសកម្ពុជាមានចម្ងាយជាច្រើនមែនទេសូមតំណាងមកកាន់អ្នកខ្ញុំដែលអត់គិតថ្លៃតាមលេខ1777សហការីយើងខ្ញុំនឹងទទួលអ្នកដែលក្តីរីករាយ